ែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចុះកូនខ្មែរទេអ៊ូរីខាចុះទីហាំងគូជាសាកម្ពុជាចុះកូនកូរ៉េហ៎ជាភាសាកូរ៉េច្រើនម្ល៉េះញ៉ាំជាជីកូរ៉េតាអូអត់ក្នុងដែរជំនិតអាខ្ញុំជានីរីកូរ៉េអូមានថ្ងៃមួយពេលលេង Facebook ខ្ញុំបានមើលវីដេអូមួយតែគួរឲ្យចាប់អារម្មណ៍មែនទែនគេមានកុមារីចិនជាកូរ៉េម្នាក់លេងគីតាបណ្ដាលច្រៀងចម្រៀងសរសើរតំកាំងព្រះជាភាសាខ្មែរបណ្ដាលហើយព្រះអូសគ្រូបានថាពុតជាអត់ចាមែនទេទុយឆ្នេថ្ងៃនេះនាងខ្ញុំមកជួបគាត់ផ្ទាល់មកតាតាមកជួបគាត់ទាំងអស់គ្នាជំរាបសួរអូគួរឲ្យស្រឡាញ់មែនទេអូនសុំជួយណែនាំខ្លួនឲ្យទស្សនាគាត់ជឿស្គាល់ផងញោមឈ្មោះហៃយ៉ងហើយខ្ញុំអាយុ8ឆ្នាំហើយខ្ញុំបានរស់នៅប្រទេសខ្មែរ3ឆ្នាំហើយ8ឆ្នាំវ៉ាវឈ្មោះគាត់គឺហៃយ៉ងសុំចំណាំឈ្មោះគាត់ផងអូនជាភាសាខ្មែរលោមែនទេអូខ្ញុំលើកថាចេះអានផងនិងចេះសរសេរផងមែនទេជាប្រភពនៃការចេះដឹងមនុស្សខ្លៅតែងតែមើលងាយទំរីប្រាជ្ញានឹងការរៀនរាល់ដងអូតើរៀនភាសាខ្មែរទៅរបៀបណាដែរញោមចូលចិត្តសិក្សានឹងកម្មការចិញ្ចាចដៃភាសាខ្មែរហើយខ្ញុំអានប្រាក់កំពីនៅភាសាខ្មែរហើយខ្ញុំបានលេងជាមួយមកភ័ក្រខ្ញុំហើយមិនចង់ហើយខ្ញុំចេះភាសាខ្មែរចូលមកភ័ក្រគឺចិញ្ចាចខ្មែរហ៎អូឡូមែនអូជុនបរទេសរៀនភាសាខ្មែរនៅសាលាខ្មែរគឺមកងាយស្រួលទេអូខ្ញុំចង់ដឹងថាហេតុតែបូនរស់នៅខ្មែរមានមូលហេតុអ្វីដែរតែមុំតាខ្ញុំមានសបិនក្នុងសបិនរបស់គាត់មានចិញ្ចិតខ្មែរថាសូមជួយប្រទេសគាត់ផងម្ចាស់ហើយយើងដឹងថាកិច្ចការនោះគឺជាកិច្ចការដែលប្រជាជាតិចង់ឲ្យយើងធ្វើហើយមិនចង់ហើយយើងបានមកប្រទេសខ្មែរពេលយើងមកប្រទេសខ្មែរខ្ញុំគឺអាយុ5អាយុ5ឆ្នាំចូលឥឡូវអាយុ8ឆ្នាំចា៎អូចូលពេលលោកនៅប្រទេសខ្មែរមានរឿងដែលសប្បាយចិត្តឬមានរឿងដែលអត់សប្បាយចិត្តទេសូមជួយប្រាប់ខ្ញុំផងរឿងដែលសប្បាយចិត្តគឺឆ្នាំមុនពេលណូអែលគ្រីស្មាស់រស់ខ្ញុំដែលរស់នៅកូរ៉េបានមកលេងប្រទេសខ្មែរហើយយើងបានទៅសិមរៀបហើយកំពុងសាមនោះគឺជារឿងដែលសប្បាយចិត្តមែនទេចូលរឿងដែលអត់សប្បាយចិត្តក៏មានដែរទេមានរឿងដែលអត់សប្បាយចិត្តគឺពេលមុនខ្ញុំបានទៅសាលាដំបងមកអស់មានវាកុំមួយអាទិត្យពីព្រោះអាទិត្យនោះគឺជាអាទិត្យបុណ្យអំទូកហើយខ្ញុំបានចូលសាលាវិញខ្ញុំបានយំរយៈ3ថ្ងៃដោយសតែខានទៅសាលាមួយអាទិត្យហើយចូលសាលាវិញគឺពិបាកស្ួមមែនទេចា៎តើអូនចង់ធ្វើអ្វីនៅខ្មែរមានកម្រងអ្វីពិសេសទេឥឡូវនេះខ្ញុំកំពុងតែថតវីដេអូដែលលេងគេថាមិនចឹងហើយខ្ញុំមានគ្រឿងឥឡូវដែរខ្ញុំមានតាមានគ្រឿងឃើញទេគាត់ខំកេះគេតាហើយហើយមានគ្រឿងថ្ងៃនេះគឺជាណូអែលគ្រីស្មាស់
មើលស្រីព្រំអាចារ្យនឹងមានផ្ទៃពោះនាងនឹងសម្រាលបានបុត្រមួយដែលគេនឹងថ្វាយព្រះនាមថាអេម៉ានូអែលប្រែថាព្រះជាម្ចាស់គង់ជាមួយយើងហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជឿលើព្រះជាម្ចាស់ហើយមានសង្គ្រោះមិនចង់ឲ្យខ្ញុំនៅអធិដ្ឋានសម្រាប់ប្រទេសខ្មែរអរគុណច្រើនខ្ញុំគាំទ្រនឹងអធិដ្ឋានហើយសូមបងលោកបងបានសម្រេចខ្ញុំសាមីដល់នេះបងប្អូនមើលវីដេអូនេះសូមជួយគាំទ្រនឹងដឹកទឹកចោលបងស្រីហើយយ៉ាងផងអរគុណច្រើនអ្នកទាំងអស់គ្នាអូនមុននឹងបញ្ចប់អូនអាចច្រៀងចម្រៀងជាមួយខ្ញុំបន្តិចបានអាចច្រៀងជាភាសាខ្មែរបន្តិចចាបានតាបន្តិចតែតិចតិចសូមជួយខ្ញុំផងចាស្នាវីដេអូរបស់នាងខ្ញុំចូលគ្នារឹកក្រោយទៀត